ធម្មតាទេបងប្អូនខ្ញុំជាមនុស្សប្រុសដល់ពេលអញ្ចឹងខ្ញុំប្រម៉ូតឬក៏ធ្វើលេខ្លួនលេអីហ្នឹងវានឹងឆ្កងបន្តិចមែនទេបងប្អូនបើសិនជាបងបងស្រីស្រីគាត់លៀកគាត់គាត់ចេញលៀបមកវាតំណងបាត់ទេគាត់ខ្ញុំចេញមកលៀបទៅឆ្កងនេះកំប៉ុងសោមមានអត់កំប៉ុងសោមមានបងនិយាយទៅលេរបស់អូនជាហ្នឹងសឹងអាសុខខ្មែរយើងទៅអស់ហើយបាទទៅអស់ហើយសុខខ្មែរបស់យើងទៅអស់ហើយឥឡូវខ្ញុំចេញទៅចូលដល់ទូទាំងប្រទេសហើយហើយកូនដៅរបស់អនហៀងផ្ទះមួយមានលេគាត់មកឈុតតែប៉ុណ្្នឹងឯងពេលដែលឈុតនេះលៀបបានក្នុងគ្រួសារបងប្អូនណាបើពលបរិមាណវាច្រើនឡាយលេបាន 3K ដែរអឺជូនពរបងប្រុសលោកដាច់ដាច់ហេងហេងកូនច្រើននោះណាបាទខ្ញុំនៅថៃយកមកបានអត់បាននោះបងបងរ៉ានដាក់លេខតំណែងតំណងដែលបងកាន់នៅថៃមួយនៅនឹងអាស័យដ្ឋានរបស់បងមួយបងឆាតជុំភេកបន្តមកបងវេលុយថតកតុយសិលឹកដែលបងបានវេលុយនឹងហើយក្រុមការងារក៏រៀបចំជូនដែរបាទអត់ជាបញ្ហាកុំខ្វល់នឹងបាត់ព្រោះខ្ញុំឡាយរាល់ថ្ងៃជាសជាសជាសណាអរគុណច្រើនបងហើយមុខគេលោកម៉ត់ហ៎បាទខ្ញុំខ្មៅតែខ្ញុំនិយាយខ្ញុំធ្វើមិនអីម៉ត់ដែរខ្មៅតែម៉ត់អូខេណាបញ្ជាក់ជូនបងប្អូនអឺបញ្ជាក់ជូនណាឈុត VUG បងប្អូនមកឈុតនេះត្រឹមតែ33ដុល្លារទេបងណាបាទមានការថែមជូន form មកទីបហើយនឹង free សេវាជូនបងទៀតសម្រាប់រដូវបុណ្យអុំទូកនេះបាទហើយដូចគ្នាដែរនោះបងណាបាទចង់បានឈុតរបស់សម្រាប់ធារាមគ្រប់មុខអីក៏បានបងសង្ហាទាំងពីរអរគុណច្រើនបងអរគុណច្រើនបាទនេះអ្វីក៏បានដែរបងណាបងតាក់ស៊ីបងតាក់ស៊ីកំ plaign អរគុណច្រើនបងតាក់ស៊ីសុខភាពមិនហើយបងបងតាក់ស៊ីសុខភាពមិនហើយលេឈ្មោះបងស្រួលរកទិញ VUG បងណាបាទ VUG បងប្អូនVUG នេះ VUG VUG បងប្អូនណាបាទ VUG នឹងជាផលិតផលរបស់ខ្ញុំផ្ទាល់តែម្ដងគាត់ថាប្រើប្រាស់បងអូននេះបាត់អាចរុយនេះអូល្អណាស់ល្អប្រើណាស់នោះភីនមួយបុកនោះនឹងថាប្រើគាត់ល្អណាស់ខ្ញុំប្រើទៅបាត់អាចរុយខ្ញុំប្រើផលិតផលអូនេះប្រើបាត់អាចរុយបាត់អីទៀតប៉ុន្តែមកប្រើឈុតមុខរបស់គាត់មួយឈុតទេតែបាត់អត់ទាន់អស់មកឈុតទេតែបាត់អាចរុយខ្ញុំឆ្ងល់ដែរខ្ញុំប្រើគ្រប់ផលិតផលអត់ត្រូវមកត្រូវឈុតមកអូយអរគុណច្រើនអរគុណច្រើនបាទអរគុណច្រើនបាទនេះលក់ត្រីងៀតមកលក់លេម្ដងនេះក៏អូមែនតាលេក៏ក៏អូហ្នឹងហើយអូក៏អូហ្នឹងបាទក៏អូវិញមានសំឡេងលើទៀតអឺមករៀនលក់ជាមួយបងអូនមើលតែអ្នកលក់ទៅក៏ដឹងតែសស្អាតហើយបាទអីពេលខ្លះអ្នកខ្លះសពីកំណើតមកលក់លេតែអត់ទេបាទមកគាត់វិមុនជាប់ណែគឺរបស់ដែរល្អពិតបងប្អូនណាម្ចាស់ brand ត្រូវតែប្រើខ្លួនឯងមិនមែនប្រើរបស់គេហើយមកធ្វើ brand លក់ហើយលួចតែប្រើរបស់គេណាមែនទេណាអញ្ចឹងមើលតែខ្ញុំមួយរយៈទៀតណាបាទខ្ញុំលក់ឲ្យខ្ញុំលៀបអាតេសនឹងអស់ហើយឥឡូវមកយកអាស៊ីននឹងទៅម្ដងឯងភ្នំពេញមានសេវាដឹកដល់កន្លែងអត់បងមានបើបងនៅភ្នំពេញបងណាបាទបងទទួលអីវ៉ាន់ចាំហុចលុយតាមម៉ូតូតែបងនៅតាមខេត្តសុស្ដីបាទសុស្ដីបងវេលុយឲ្យថតកតុយសិលឹកដែលបងបានវេលុយនឹងឲ្យបានក្រុមការងារក៏រៀបចំជូនបងណាអឺចូលតំណែងមិនមែនចូលតំណែងមកឆាតជុះភេកបងឆាតជុះភេកបងសុខសប្បាយធម្មតាទេឥឡូវលេងនៅស្វាយរៀងបងអូនអូគាត់នៅលេងនៅស្វាយរៀងបងតាក់ស៊ីចង់ស្អាតដូចបងជាកោចេញទៅអត់ទេបងកោចេញចប់ហើយខ្ញុំមុខខ្ញុំមិនដឹងទៅស្អីទេខ្ញុំនិយាយត្រង់មុខគាត់លក្ខណៈថាគាត់ស្រស់បែបដោយសារតែបានទុកងាត់ក្នុងកាយអស់ពងាត់ចប់បាត់បើគាត់កោគឺមុខគាត់កាន់គេហៅថាមុខភ្លាវបាទចេញខ្ទើយសិនខ្ញុំខ្ទើយនេះខ្ទើយសាច់ដុំនេះគេវាយទៀតបើស្រឡាញ់ខ្ញុំក៏មកខ្ញុំកោពងាត់អីបងប្អូនអើយសំបងប្អូនខ្ញុំលៀបលេបងជាបាត់មុនមែនខ្ញុំនិយាយមែនផលិតផលល្អគឺខ្ញុំយកបេះដូងមកលក់បងប្អូនណាយកកិត្តិយសមកលក់មិនមែនយកលក់ហើយរើកញ្ជើណាអត់ទេបាទបងយកតែថ្ងៃនឹងយប់អត់យកសេរ៉ូមលក់មិនបាច់យកថ្ងៃយប់បងណាបាទ
ថ្ងៃយកនេះយកតែថ្ងៃមួយយកថ្ងៃយកនេះគឺបែបនេះបងណាបងយកថ្ងៃយកគេគឺ$25 $25បាទថ្ងៃយក $25 បងណាបាទសេវា$2 $27បាទ$27បងថែមតែ$6ទេបងបានជីសេបបានជីឈុតបងណាបាទបានក្នុងហ្វូមបាននឹងលេខការពីបានក្នុងសម្ពាធបើមកបងវិតាទៅដឹងតែល្អហើយតើឡើងផ្លែកហ្មងណាឃើញទេថាខ្ញុំនិយាយក្នុងវីដេអូថា BA ទៅយកកបីអញ្ចឹងហ៎ពេលដែលយើងលាបទៅគឺស្អាតហើយសេរ៉ូមក្មេងអាយុ9ឆ្នាំជា10ឆ្នាំប្រើបានអត់ព្រោះសេរ៉ូមបងល្អចង់គុនប្រើបានប្រើបានបងផលិតផលរបស់ខ្ញុំក្មេងចាប់ពីអាយុ8ឆ្នាំដល់គឺប្រើបានហើយវាជាប្រភេទគ្រីមអត់មានជាប្រភេទឡេឬក៏ម្សៅដែលមានជាតិបកជាតិកាត់ទេពីខ្ញុំទៅប្រើបានបងណាបងលក់ត្រេងងៀតឥឡូវសណាស់អីលេងឆើតមិនបានពីមុនណាគាត់ថាគាត់នឹងលះបង់រូបសម្រស់រូបរាងកាយគាត់ដើម្បីគេហៅថាប្រឡប់ជាមួយនឹងការធ្វើមហោបនឹងគាត់ធ្វើត្រីងៀតគាត់លក់ហ្មងតែពេលនេះគាត់ចាប់ផ្ដើមឆ្លងខ្លួនទៅវិញដោយសារថាបើសិនជាគាត់មិនថែខ្លួនឯងទេគ្មានអ្នកគេមកស្អាតជាមួយគាត់ទេចឹងគួរផ្សំពេលហ្នឹងគឺគាត់ត្រូវតែថែរក្សាសម្រស់ផងគាត់លក់ផងគាត់ធ្វើការដូចរាល់ថ្ងៃដែរអូខេសំលុយបានញ៉ាំតិញមកបងប្អូនមុខខ្ញុំរ៉ុនរុនធំធំណាឥឡូវនេះបាត់អស់ហើយណាអត់ទេនិយាយមែនមុខគាត់ស្អាតខ្លាំងច្រើនមែនបាត់មែនអត់កុហកទេហើយសឿនវិតានោះដែលចេះនិយាយកុហកបោកប្រាស់ណាតាំងពីដើមមកល្បីលោកដែរទេបាទចាបងខ្ញុំនិយាយមែនបាទអរគុណច្រើនបងអរគុណច្រើនអរគុណច្រើនដែលបានប្រាហើយដល់ feedback ឲ្យទៀតបងជួយបងប្អូនជួយជ័យណាអរគុណច្រើនបងតាក់ស៊ីអរគុណច្រើនបងណាបាទសុខសប្បាយបងអរគុណបងតាក់ស៊ីបងអរគុណច្រើនបងជួយជីវិតបងណាអូយកមួយឈុតបងអូខេម៉ាក់លីអ៊ីនម៉ាក់លីអ៊ីនបងជួយឆាតជួយពេកបាត់ជាប់អត់បងយកទៅប្រើបងណាបាទពលាឲ្យយើងជាប់ដោយសារបងស្រីស្រីដែលគាត់មួយចំនួនគាត់បានប្រើអូនជាអ្នកខ្លះ50អ្នកខ្លះ80%បងយកមួយឈុតនៅវត្តកំសាន្តអរគុណច្រើនបងអរគុណច្រើនបាទបងប្អូនដែលគាត់កំងដាក់លោលេខបងទីតាំងដាក់លេខបងទីតាំងមកបងអាណិតអូនណាអូនជាអូអរគុណច្រើនបងស្រីអរគុណសម្រាប់ក្តីស្រឡាញ់ចំណិតគាត់បងប្អូនណាបាទអរគុណច្រើនមែនតើបងណាបាទបងអត់មានអីទេមានតែរៀបដៃ10ហ្នឹងឯងបាទអូខេតោះបងប្អូនអញ្ចឹងបើសិនជាបងតាមមកផ្ទះចាំបើសិនជាបងត្រូវការឈុតវីយូជីបងណាបាទកុំភ្លេចតែកណ្ដងមកចូលក្នុងពេកបងណាបាទហើយបើបងចង់កាន់តែស្អាតលឿនបងណាបាទអាម៉ូខមមិនដល់ទៀតអាម៉ូដោយសារខមមិនច្រើនពេកអូនមើលអត់តន់នៅសុំទោសផងអូនអើយចង់ប្រើខ្ញុំសួរអត់តាអូមិនយកបានមើលអូនបតាសាក់មើលទៅអូនល្អប្រាំសាក់ដែរបងតាក់ស៊ីចាំសាក់ដែរអូខេបងបងនៅដល់ណាបងមកឈុត33បងប្អូនថែមជូនហ្វូម$8ហ្វ្រីសេវាដឹកទៀតបាទ BA អមសុំម្ដងទៀតមកអមមិញឡៃតាអាននេះមិនមែនលៀបទេគឺប៉ាតពេញមុខតែម្ដងបាទបងប្អូនខ្ញុំដើមចេះលៀបលេទេហើយខ្ញុំសុំទោសបងប្អូនអរគុណខ្ញុំផ្លាយថ្ងៃនេះមកអត់បានលក់មហោបទេតែដោយសារតែជោគជ័យតែម្ដងមកប្រើបងគាត់ទៅល្អហើយស្លាញ់អតិជនបងអាចក្រហមហ្មងនិយាយលេងទេបងជាផលិតផលរបស់យើងស្ដង់ដារមកពីជប៉ុនតែរោងចក្ររបស់យើងផលិតនៅខាងប្រទេសថៃអូខេជួយតំណាងខ្ញុំឆាតជួយពេកគាត់ណាបាទបងជួយ share មួយបងប្អូនណាបាទណាមួយខ្ញុំម្លាយមួយអនជាពេលខ្លះ fan អនជាគាត់នៅក្នុង page របស់ខ្ញុំច្រើនណាស់បងប្អូនអ្នកខ្លះគាត់ចូលមើលទៅឲ្យ page ខ្ញុំវាដើរឡើងវិញអរគុណច្រើនបងចឹងណានិយាយត្រង់ខ្ញុំអត់ចេះលាក់លៀមទេអរគុណច្រើនណាគាត់ប្រូបងទាំងពីរបងប្អូនខ្ញុំកំពុងចិត្តញើសឈាមយើងអរគុណបងចង់ឲ្យកាន់តែស្អាតបងណាបាទកុំភ្លេចម៉ាស់បងណាបាទម៉ាស់របស់សម្រាប់ក្រុមហ៊ុនសម្រាប់ធីរ៉ានេះ
ផលិតផលរបស់គាត់ដែលខ្ញុំហ៊ានលើកយកមកប្រម៉ូតយកមកកាន់ចេះអរគុណបងម៉ែអរគុណម៉ែតែជាផលិតផលដែលល្អអរគុណច្រើនបងដែលម្ចាស់ brand គ្រប់រូបបងណាបាទដូចជាគាត់ដូចជាខ្ញុំអញ្ចឹងរបស់ខ្ញុំខ្ញុំប្រាប់របស់ខ្ញុំរបស់គាត់ក៏ប្រាប់គាត់ក៏ប្រាប់តអញ្ចឹងគាត់អត់ខ្លាចក្នុងការញញើតក្នុងការលក់ឯងអរគុណច្រើនបងអរគុណច្រើនបងនៃរដីអរគុណបងអ្នកដែលគេញញើតក្នុងការលក់គឺលក់ផលិតផលផ្សេងតែដល់ពេលខ្លួនឯងទៅប្រាប់ផលិតផលផ្សេងអញ្ចឹងមិនគេហៅញញើតក្នុងការលក់តែនេះគេថាលក់ដើម្បីគេហៅថាគឺជាផលិតផលលយមែនលយជាលយណាគេម្ចាស់ brand បងនេះម្ចាស់ brand CEO នេះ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 ក៏គណនយុបរូបដែរខ្ញុំជា CEO ត្រីងៀតអូខេលេខ្លួនក៏មានដែរណា1 10ដុល្លារបងណាបាទ1 10ដុល្លារ2 10ចា៎អរគុណបងអរគុណច្រើនពីកំប៉ុងត្រឹមតែ15ដុល្លារសម្រាប់លេខ្លួនរបស់សម្រាប់ធីរ៉ាណាបាទមានតាំងពីកំប៉ុងកាឈប់កំប៉ុងខៀវគឺមានទាំងអស់គ្រប់ស្ដីណាចាំបានកំប៉ុងទូកំប៉ុងធំគឺបានណាកំប៉ុងខៀវគឺចំណុះច្រើនជាងនេះកន្លះកន្លះគីឡូនេះ2ខាំកន្លះហើយតម្លៃវាគឺកំប៉ុងខៀវបងណាបាទមកកំប៉ុងកន្លះគីឡូតម្លៃត្រឹមតែ15ដុល្លារទេ2 25តែបើកំប៉ុង2ខាំកន្លះនេះ1 10ដុល្លារ2 15ណាអូនជាកំប៉ុងអត្រូការ BA BA អូនជាអ្នកណាលក់ប្រកាយជាងគេមួយខែរាប់ម៉ឺនឈុតអូចឹង BA គ្រប់គ្នា BA ខ្ញុំគឺសម្រាប់ធារ៉ា BA ខ្ញុំខ្ញុំយកម្ចាស់ប្រេនធ្វើធ្វើ BA ខ្ញុំវិញបងនៅចិត្តខ្ញុំប្រសិទ្ធអូនបងអរគុណច្រើនបងខ្ញុំបានបងខ្ញុំបានតែបានមានអីបងបងតាក់ស៊ីខ្ញុំបានបងយកទិញឲ្យបងស្រីលៀបបងណាគាត់ថាមិនលើកលេហ្នឹងបងគាត់ខមមិនថាមិនដល់វិញបងលើកលេឲ្យឃើញច្បាស់ view ច្រើនអូខេបងមិនថាលេខ្លួនឬក៏ view ឈុត view ជីរបស់ខ្ញុំឯណានេះបងណាបាទលេខ្លួនរបស់គាត់បាទសម្រាប់ធារ៉ាគឺមានរូបគាត់នៅនឹងផ្ទាល់តែម្ដងអូននេះអូនគេសួរថាគាត់នេះប្រើបានអត់គាត់ទៅទៅវាកូនហើយប្រើបានអត់កូនខ្ចីអត់អត់បញ្ហាបងពោះធំសរសៃខ្ចីក្មេងចាស់ប្រុសតាយាយភេទទី3ទី4គឺប្រើបានទាំងអស់បងប្អូនអត់បញ្ហាទេណាលុយណាភេទទី3ទី4ក៏ប្រើបានអត់អីទេអូនអត់អីទេអរគុណឆ្លាញ់មកដល់ពីអរគុណច្រើនបាទអរគុណដារីបងអរគុណដារីប្រើបានអូនប្រើបានបងប្អូន300អ្នកជាងអូឡើងភេទខ្ញុំឡាយជាមួយអនជាឡើងឡើងពួកគេឆ្លាញ់ខ្ញុំជាច្រើនបាទពេកខ្លួនឯងគុំតាយល់សេកបីមែនអញ្ចឹងមកអនឡាញបានច្រើនប្រាក់តពីដងតតទុំនេះស្ប៉ាងខូចពេកបាញ់កាត់ប្រាំខ្ញុំចុះឲ្យខ្ញុំយកពេកទៅធ្វើអីផ្ដេសផ្ដាសទៀតហើយលើក្រោយបើខ្ញុំចង់ទៅអញ្ចឹងខ្លាចគាត់ទៅពេលបើយើងមកអញ្ចឹងឡាយទៅតាមទៅបាច់ដាក់ទៅខូចទៅបាទលេអូនជាផ្ទុះហើយអរគុណច្រើនបងអរគុណច្រើនអូបាន 3K ចុច 6 ខ្ញុំប្រាប់ថាថ្ងៃនេះបងអត់បាន 3K ចុច 7 ដូចថ្ងៃមុនម្សិលមិញទីខ្ញុំលឹមលេងហេមកជន់ទីតាំងហ្នឹងហើយឥឡូវបានហើយស៊ូធ្វើបានអរគុណច្រើនបងលឿនអរគុណច្រើនណានេះជំពាក់លុយគេដូចគ្នាទើបយល់គ្នាអរគុណពីអរគុណច្រើនមកលក់មិនអូនមកលីណាមួយឈុតហ្នឹងមួយឈុតហ្នឹង33បងហ្វ្រីសេវានឹងបញ្ជូនឲ្យថែមជាមួយនឹងហ្វូមមួយឈុតមួយមួយដើមទៀតបងនៅភ្នំអាសិតគិតសេវាបងគិតសេវាទេបងអឺនៅខេត្តខ្ញុំយកតែក្រីមយកបានអត់បានណាបង115បងក្រីមយកនេះ115អូនគេយកឈុតចឹងផ្ញើសេវាខេត្តផ្ញើគិតអត់សេវាខេត្តយើង25ខេត្តក្រុងគឺហ្វ្រីសេវាអូហ្វ្រីទាំងអស់បងបងទេបងបងទេហ្វ្រីទាំងអស់បងបងទីទាំងអស់ហ្វូមក៏ថែមជូនសេវាក៏ថែមជូនដូចគ្នាចំណេញណាបាទចំណេញបងយក2ឈុតតម្លៃតែ65ដុល្លារទេបាទយក2ឈុត65ដុល្លារទេបងប្អូនអរគ្នាបាទបាទជូនពរសំណាងល្អអរគុណច្រើនបងស៊ីណាបងប្អូនជួយแชร์ម្នាក់មួនបងប្អូនឲ្យបាន4 500 view ទៅបងប្អូនហើយឌីហៀងខ្ញុំអត់ចេះអានអង់គ្លេសទេបងអើយអធិស្ឋានណាមុខសរសៃក្រហមប្រាប់បាត់អត់សរសៃក្រហមបាត់ចមៅបាទមុខស្ដាយជាសរសៃក្រហមមកណាបាទងាយនឹងងាយនឹងងាយនឹងជាប់មែនទេដោយសារតែមុខស្ដាយមនុស្សស្មោះវាហាប្រឈមមុខនឹងបញ្ហារោលមោះហ្នឹងអញ្ចឹងបងចេះថាថ្ងៃឬក៏ធ្វើការក្រោមពលឹកថ្ងៃឬក៏នៅក្បែរចក្រាននេះគឺងាយមែនទេ
គឺឡើងជាប់បងយកទៅប្រើបានដោយសារវាជាប្រភេទគ្រីមណាអត់មានជាតិកាត់ជាតិបកអីទេអញ្ចឹងឧទាហរណ៍ថាស្បែកមុខយើងធម្មតាទូទៅគឺ10ជើចិត្តមើលបងអំប្រាំច្រើនមុខបងឥឡូវសល់2ទៅ3លេខទេត្រូវអត់អានេះវាបំចាំងជាដូចចិញ្ចឹមទៅលើស្បែកមុខបងឲ្យកាន់មានកម្រាស់ឡើងមកវិញសូមសរសើរអូគាត់មួយខ្ញុំចិត្តធ្ងន់ដូចគ្នាបាទអរគុណច្រើនថ្ងៃមុនមួយប្រមាញ់ខ្ញុំដែលព័ត៌មានគេចាប់នេះហ្នឹងអាខ្ញុំទឹកភ្នែកទឹកសម្បើហ្នឹងគាត់ហ្នឹងថាហ្នឹងវីដេអូដែលខ្ញុំផុសគាត់ហ្នឹងផ្ទុះលបីពេញដល់វិញហ្នឹងថៃមានលក់នៅថៃអត់តមានលក់ទេបងប៉ុន្តែអាចផ្ញើទៅបានបងណាបាទបងនៅកន្លែងណាអីក៏បងគាត់តែមានលេខទូរស័ព្ទតអ្នកតដងបងអត់តយកទេបងអត់តយកទេខ្ញុំយកឲ្យប្រពន្ធយកមួយឈុតសិនគាត់ប្រើត្រូវខ្ញុំទិញតាមទៀតអូអរគុណច្រើនអរគុណច្រើនណែបានមួយឈុតនេះឃើញអរគុណច្រើនណាបាទខ្ញុំមិនជឿតែខ្ញុំលក់លេមិនដាច់ទេបាទបងឆ្លាញ់គ្រប់ត្រូវបងវិតាបងតម្លាក់លេខទិញគាត់តាមរយៈគាត់បងបាទគាត់ក៏មានលក់ដែរណាបាទមានលក់តែខ្ញុំហ្នឹងគាត់ក៏មានដូចគ្នាខ្ញុំឲ្យពុនខ្ញុំលក់ដែរចឹងបងប្អូនមិនថានៅមជ្ឈដ្ឋានណាទេនៅខាងតំបន់ដាច់សញ្ញាឬក៏តំបន់ទីប្រជុំជនឬក៏បែបណាឲ្យជា fan របស់គាត់ស្លាញ់គ្រប់ត្រួតគាត់ទិញតាមរយៈគាត់បាទបាទបាទទិញលើកនេះចំណេញ twe ដងអរគុណច្រើនបងទិញលេបងជាសេវាទិញត្រីងៀតបងវិតាអស់សេវាអញ្ចឹងកំងពេលហ្នឹងចំណេញហៅមែនតាបងទី2ពិតទិញលេឲ្យបោកមួយត្រីងៀតសេវាហ្វ្រីបាទជាអ្នកទិញសេវាហ្នឹងហើយបងទិញឈុតមុខរបស់ខ្ញុំជាមួយនឹងគប់ជាមួយអីវ៉ាន់របស់បងវិតាគ្រប់មុខទាំងអស់ខ្ញុំហ្វ្រីសេវាជូនណអូយណបងប្អូនឃើញទេរូបបុគ្គលបរិសុទ្ធចិត្តបងឯណាបានទៀតលោកអើយតែនៅស្រឡាញ់ជូនបងសែឲ្យ4 5ភេកឲ្យអរគុណច្រើនអរគុណច្រើនបងអរគុណច្រើនមែនតែនបាទលោមបាទអរគុណច្រើនមែនតើបងប្អូនដឹងខ្ញុំអូខេបាទតម្លៃហ្វូមមកណាបាទមួយនេះតម្លៃត្រឹមតែ8ដុល្លារទេបើសិនជាបងយករាយណាបាទនេះ8ដុល្លារទេនេះទាំងប្រអប់បាទនេះរូបរាងខាងក្នុងនេះហ្វូមបើបងយកជាសែតចេះបងហ្វូមខ្ញុំហ្វ្រីជូនទេហ្វូមជាការថែមជូនណា33ដុល្លារខ្ញុំថែមជូនហើយខ្ញុំហ្វ្រីសេវាជូនបងទៀតចូលចិត្តអរគុណច្រើនយ៉ាយ៉ាអ្នកហ៊ានប្រើដឹងតែត្រូវបាទបងប្អូនសាកមើលទៅបងប្អូនសាកមើលទៅរ៉េតអរគុណច្រើនរ៉េតបាទឥឡូវបងប្អូនស្គាល់ខ្ញុំហើយខ្ញុំនិយាយត្រង់ខ្ញុំមិនដែលចេះទៅលៀមលេពីណាទេនៅសេវាមិនដែរបងអត់មានសេវាទេបងទិញឈុតមុខឈុតគ្រីមមុខនេះគឺហ្វ្រីសេវាជូនបង25ខែក្រុងតែម្ដងអត់មានទេអត់មានជាតិម្សៅកាត់ទេណអត់មានជាតិម្សៅកាត់ទេខ្ញុំបញ្ជាក់ជូនវាជាប្រភេទគ្រីមអត់មានជាប្រភេទលេហើយគឺក៏មានជាតិម្សៅឬក៏ធ្វើឲ្យប៉ះពាល់ដែលគេហៅថាមានជាតិកាត់ជាតិបកទេអត់ទេណាជាប្រភេទគ្រីមណាសំខាន់សំឡើងបងណាបាទសំឡើងពីការសាហ្វ្រង់តែមួយមុខគត់អញ្ចឹងអ្នកដែលគាត់ធ្លាប់ហូបតែសាហ្វ្រង់ដឹងឯនៅប្រទេសជប៉ុនសាហ្វ្រង់ពណ៌ទាំងខ្លួនអាយុវែងហ៎បាទតែសាហ្វ្រង់បើនិយាយចំគឺជាតែសុខភាពដែលតាជប៉ុនថោរឿងជប៉ុនទៅស្លាប់បាត់ប្រហែលមួយរយៈហ្នឹងគឺគាត់ហូបតែហ្នឹងបាទហ្នឹងខ្ញុំនិយាយអត់ឆ្លើយតែវាជាការពិតការសាហ្វ្រង់គឺជាការដែលមានតម្លៃជាងគេបំផុតនៅប្រទេសបងនិយាយអត់សូវលឺអឺមិនចឹងមិនបានសូវលឺចឹងមិនបងជាបងនិយាយអត់សូវលឺចាំអូននេះអូខេវាចេញចឹងណាបងប្អូនទីជាញ៉ឹងលឺនៅបងប្អូនលឺនៅបងជាលេខខ្លួនផ្ញើមកកូរ៉េបានអត់បានបងបានលេខខ្លួនផ្ញើទៅកូរ៉េបានបងចង់បានកំប៉ុងផ្កាឈូកក៏បានកំប៉ុងពោះខៀវក៏បានណាបងប្អូនពោះខៀវមកកំប៉ុងកន្លះគីឡូកំប៉ុងនេះមកកំប៉ុង2ខាំកន្លះកំប៉ុងពោះខៀវបងណាបានមកកំប៉ុង15ដុល្លារ225តែបងនេះមកកំប៉ុង10 215បងរបស់ធម្មជាតិវាអត់ប៉ះពាល់អញ្ចឹងទេបងអត់ចង់ប៉ះអញ្ចឹងទេបងចង់ផ្ញើទៅដល់កូរ៉េក៏បានជប៉ុនក៏បានទៅដល់ណាក៏បានដែរបងអត់ជាបញ្ហាយកកាន់តែច្រើនតម្លៃកាន់តែពិសេសទៀតបងយក10កំប៉ុងពូវិសាបាយនៅអត់តាន់វិសាទេខ្ញុំហ្មងខ្ញុំបានជូនថ្ងៃលេនេះបងយក10កំប៉ុងគិតជូនឲ្យតែ90ដុល្លារទេនេះ
បាទវាអញ្ចឹងលឺទេបងប្អូនលឺអត់អអ្នកហ៊ានប្រាដឹងតែសរសើរហើយស្បែកខ្លាទុនអូអរគុណច្រើនអរគុណច្រើនបងលឺបងណារ៉ាអរគុណច្រើនបងណារ៉ាអរគុណណាបងណាចាំសាយខ្ញុំរៀបចំជូនណាបងណារ៉ាណាអរគុណច្រើនបងអរគុណមែនតើបងជួយជូនពរជោគជ័យអរគុណច្រើនបងសុភបងណារ៉ាលឺហីបងបងច័ន្ទណារ៉ាយកមកឈុតទៀតអរគុណច្រើនបងឈុតមិនបងបងបងវិញលេងបងណាបាទធៀបវិញលេងអរគុណច្រើនបងមកឈុតតម្លៃត្រឹមតែ30ដុល្លារទេបាទបងប្អូន400នាក់ចឹងសួយ share page ខ្ញុំមួយបងប្អូននេះសា page ខ្ញុំវាធ្លាក់ខ្ញុំចេះតែអត់ដឹងគោលការណ៍ page ចេះតែយកតម្លៃនេះ live share នេះ share នោះទៅវាធ្លាក់ចឹងជួយ share ម្នាក់មួយទៅណាតើបងអូនជាគេប្រាប់មិញនេះគេខូច page តិចខូចមានសរុំលេខការពារកដៅថ្ងៃនឹងគ្រីមបងប្អូនណាបាទជួយ33ដុល្លារខ្ញុំថែម form ជួយបងមកទីខ្ញុំ free សេវាជួយបងទៀត25ខែក្រុងបងទិញគូបជាមួយនឹងត្រីងៀតឬក៏តុងឬក៏អរគុណបងអរគុណលីនអរគុណបងបាទរបស់បងវិតាបាទបងប្អូនណាបងប្អូនត្រូវការគ្រឿងបរិភោគខ្ញុំត្រូវការលេបផ្សោតទៅគាត់បាទចង់ទិញណាស់បងតែរវល់អត់លុយចុះអាលុយហ្នឹងវារវល់តែអត់ចឹងបងណាអូមិនដឹងព្រោះ verify ណាទេបងចាំបងចាំកេណាដែលបងមានណាអត់ចេះហ្នឹងលឺហើយអរគុណតារាអរគុណតារាអរគុណបងជាបាទអរគុណច្រើនបងអរគុណច្រើនជូនពរដល់ពីរអ្នកលោកដាច់ច្រើនច្រើនអរគុណច្រើនបងណាបាទបងបាទអរគុណច្រើនបាទស្លាញ់ពេញវិដោអរគុណច្រើនតារាអរគុណបងតារាអរគុណច្រើនមេស្អែកជួបគ្នាម៉ោង9ព្រឹកមិញណាអឺហើយនេះអនឯងសាមើអូនអនឯងមុននឹងប្រើរបស់អនឯងសើប្រវត្តិមានឯខ្លះនេះសើប្រវត្តិអូនហៀងសើប្រវត្តិរបស់បងវីតានេះថាគាត់មិនពីមុនមួយខ្ញុំសើប្រវត្តិទៅមនុស្សត្រង់និយាយត្រង់បាទហើយគាត់អត់ទៅយករបស់មកខ្លាញ់ខ្មែរយើងទេមិនបារម្ភទេបាទគាត់ព្រោះគេស្រឡាញ់ពេញប្រទេសហើយគាត់ខ្លាចណាស់មកគាត់សួរមកជន់មានឯខ្លះអូខេខ្ញុំប្រហែលជន់នេះគ្រីមពេលយប់បងណាបាទគ្រីមពេលយប់បាទនេះគ្រីមគ្រីមពេលយប់នេះរូបរាងខាងក្នុងនេះជាប្រអប់ការវិខ្ចប់ហើយនេះសរោមបាទនេះសរោមបាទបាទហើយនេះលេខការពារកម្ដៅថ្ងៃលេខការពារកម្ដៅថ្ងៃបាទអត់តន់អស់ហើយណាបាទថែមជូនបងណាហ្វូមាទីបថែមហ្វូមាទីបទៀតថែមជូនមកហ្វូមាទីបអត់អស់ចិត្តខ្ញុំហ្វ្រីសេវាជូនបងទៀតអរគុណកូកូអូនអរគុណច្រើនម៉ែបងសេវាជូនមកទៀតមកជន់45ដុល្លារបងប្អូនស្រីឡាត់បងហៀងក៏លក់តែ33ឯងហ្វ្រីសេវាដឹកជូន25ខែក្រុងបាទបងសៅផល្លាណាបាទជួយឆាតជុភេកបងណាបាទជួយឆាតជុភេកអរគុណច្រើនបងបាទអមនុស្សឲ្យបានសម្រាប់ហេងហេងជុភេកអរគុណច្រើនបងណាបាទស្រីលីអរគុណច្រើនអូថ្ងៃនេះបងថ្ងៃនេះបងយកលេនឹងទៅឲ្យអាអ៊ុនសធាមកឈុតនេះឯងដឹងយកអាធាដឹងឯងយកទៅខ្ញុំមានពូម៉ាក់ខ្ញុំអាខ្មៅមួយទៀតអានឹងលៀបអាខ្មៅនឹងលៀបត្រូវដឹងតែផ្អើលទៀតបងប្អូនណាមនុស្សយើងចាំបាច់ខ្ញុំនេះណាវីដេអូនេះផ្សាយទៅជូនបងអ៊ុនសធាជាពិសេសបាទបងបងឯងឃើញណាផលិតផលដែលខ្ញុំផ្សាយជូនបងពីរឈុតគាត់ស៊ីដាច់ទាំងពីរហើយឥឡូវពួកគាត់ប្រើស្អាតគាត់រៀងមានមុខមានពលឺមានរស្មីបន្តិចឌីលបងឯងបងឯងស្អាតខ្មៅអត់ទេអត់ទេនេះមែនជឿខ្ញុំទៅខ្ញុំប្រើអស់4ឈុតហើយតែ4ឈុតតូចតែស្ទីងឯងការរឹងតែស្ទីងតែខ្ញុំប្រើ4ឈុតគាត់ឲ្យខ្ញុំទៅឲ្យពូម៉ាក់ខ្ញុំ2ឈុតតែខ្ញុំមានបានយកទៅឲ្យណាខ្ញុំប៉ាតលៀបអស់លេងចូលទៅវីដេអូរបស់ខ្ញុំអត់ទេប្លែកមែនរុនរោមយើងធំធំណាឥឡូវខ្ញុំនិយាយរុនរោមយើងធំធំគឺវាបាត់អត់អានខមមិនខ្ញុំវាបាត់មែនអឺភឿវិញលិញអេអានតាបងមិញខ្ញុំប្រាប់តែថាជួបមកមានអីខ្លះអញ្ចឹងទៅពុកមាត់ពីកំណើបងចង់បាននេះឆាតជន់ភេកបានដែរបងអរអាស្រ័យផងក្នុងការលើកលុបអីណា
ការលើសលប់ឬក៏អត់បានអានដោយសារខមមិនបងប្អូនច្រើនណាបងប្អូនជូនពោឲ្យបងប្អូនប្រុសកាន់តែជោគជ័យលោកដាច់អរគុណច្រើនបាទអរគុណច្រើនមកជូនបងប្រុសអរគុណបាទយកមកឈុតយីអូនកំពុងស្គាល់អរគុណច្រើនអរគុណច្រើនយីអូនយីអូនជួយឆាតជួយភេកដោយសារថាយីអូនដាក់លេខមកលោតតផ្កាយទេអត់មានឃើញលេខទូរស័ព្ទអត់មានឃើញអីទេឃើញតែកំពុងស្ពឺហើយនឹងផ្កាយយកមកជូនពោបងប្អូនលោកពីជោគជ័យអរគុណច្រើនអរគុណច្រើនមកអរគុណច្រើនមកលឺធម្មតាទេបងអរគុណច្រើនបាទអរគុណអរគុណបងប្អូនដែលបានចូលមើលភេកខ្ញុំម្ដងច្រើនហើយបងប្អូនជួយ share ផងជួយ share ភេកខ្ញុំផងណាបងប្អូនណានឹងល្អខ្លាំងហើយនៅឌូបៃគេប្រើច្រើនអរគុណច្រើនណាប្រើនៅរមន្ទជាល្អណាបាទត្រីងៀត1គីឡូ 50,000 សំមើសាច់ដេមុខបន្តិចអូខេសាច់ដេមុខត្រីងៀតខ្ញុំ1គីឡូ 50,000 បងត្រីងៀត1គីឡូ 50,000 តុង 80,000 បាទត្រីកធោ 70,000 ស្ងួតផ្សំឡើងពីផ្កាសាហ្វ្រ៉ន់តែមួយមុខឯណាសម្រាប់គ្រីមមុខរបស់ខ្ញុំហ្នឹងវាមិនមែនជាប្រភេទលេឬក៏មានជាតិកាត់ជាតិបកអីទេគឺជាប្រភេទគ្រីមបងបងអ្ហែងយកមកឈុតបងហានីបងជួយដាក់លេខទូរស័ព្ទតិចមកបងណាបាទអាយកូនក្មេងអាយុចាប់ពី8ឆ្នាំឡើងបងបាទគឺប្រើបានពោះធំសរសៃខ្ចីពោះធំសរសៃខ្ចីឬក៏បងប្អូនណាក្មេងចាស់ប្រុសស្រីតានិយាយគាត់ប្រើបានទាំងអស់បាទបាទបាទយាយតាគាត់លាបទៅកុំឲ្យព្រឹកស្បែកមុខគាត់មានអ្នកប្រើពេញទៅគាត់អាយុ68ឆ្នាំ68អាយុអីគាត់នៅលើប្រើអញ្ចឹងបងប្អូនលាបទៅមិនមែនសសពីព្រោះដាក់ទៅចូលអស់លីងហ្មងដាក់ទៅចូលអស់លីងមើលខ្ញុំលាបបានអត់បងឲ្យសំខាន់លាងមុខឲ្យនៅលៀងនឹងផ្ទះមកលៀងមកស្អាតហើយចង់លៀងក៏បានតែសំខាន់មុខកន្លែងបាយយើងនេះហេបាយលៀងទៅវាបន្តិចបន្តាហ្នឹងធម្មតាយើងលៀងវាចង់បានកន្លែងស្ងួតឡែកអញ្ចឹងណាយើងបញ្ជាក់ឲ្យគេមើលបងលៀងខ្លាតហើយមកទៀតអូខេតាអូខេម៉ាស់បងណាបាទម៉ាស់បងប្រមុនសម្រាប់ធីរ៉ាខ្ញុំបញ្ជាក់ជូនណាមួយឡងក្អូបស្លាញ់ចរិតបងអ្នកលោកអរគុណច្រើនអរគុណបងម៉ាស់បោះក្រុមហ៊ុនសម្រាប់ធីរ៉ាបងប្អូនណាបាទមកប្រអប់តម្លៃត្រឹមតែ10ដុល្លារទេបងយក2 15ណាបាទពីប្រអប់15ហើយក្នុងមកប្រអប់មាន10សន្លឹកបងប្អូននៅកន្លែងមួយថ្ងៃបិទ2សន្លឹកក៏បានឬក៏2ថ្ងៃបិទមួយសន្លឹកក៏បានអត់បញ្ហាស៊ីសងទៅលើពេលវេលាដែលបងមានឬក៏បងប្អូនយកតលេយកមកយកតលេយកបានបងអូនិយាយខមមិនច្រើនលុយតលេនោះមកយកលេយកបានបងលេយកហើយខ្ញុំបញ្ជាក់ជូនមួយទៀតលេខខ្លួនមកណាបាទលេខខ្លួនមកកប៉ុង10ដុល្លារ2កប៉ុង15ដុល្លារដូចគ្នាណាបាទនេះជារូបរាងលេខខ្លួនរបស់គាត់ហើយមាន2ជម្រើសលេខខ្លួនគាត់មានពីរជំរឿមានកំប៉ុងពកខៀវនិងកំប៉ុងពកកាឈប់ហ្នឹងបងណាគុណភាពល្អដូចគ្នាប៉ុន្តែគាត់ថាកំប៉ុងពកខៀវគឺបងប្អូនទេចម្រោះនឹងបរិមាណរបស់វាច្រើនយ៉ាងនេះគឺចំណុចនេះគឺកន្លះគីឡូខាងលេខនេះតែ២ខាងកន្លះទេបងប្អូនប្រុសពេញលក្ខណៈហ្នឹងមិនទៅទេណាបាទប៉ុន្តែចង់ស្រឡាញ់ស្បែកមុខដែរពេលខ្លះថតទៅឃើញវាអេមដែរថតរូបទៅណាសម័យឥឡូវគេគិតរឿងពេលទី3ទី4ទេបងអោតែថាយើងស្អាតបងតែឃើញថានៅជាទៅថៃមានអត់នៅថៃអាចផ្សាយទៅដល់បានបងណាបាទលក់មិនមកចុះ33ដុល្លារនៅមុខខ្ញុំម៉ាត់នេះ33ដុល្លារនេះខ្ញុំលើកបង្ហាញគឺមានទាំងអស់នេះ33ដុល្លារអូយឡងក្អូបបងប្អូនអើយក្អូបមកក្អូបនេះជាការថែមជូនបងណាបាទក្អូបជាការថែមជូន33ដុល្លារនឹងទទួលបានការហ្វ្រីសេវាជូនពីបងប្អូនទៀតជាមួយខ្ញុំលៀបលេនឹងហើយខ្ញុំទៅហាត់ប្រាណនៅមុខរៀងវីតិចចេញមករ៉ាប់ហ្នឹងគេទិញច្រើនណាស់ថ្ងៃនេះអូនមើលអត់បាទអរគុណច្រើនអីរ៉េតអរគុណច្រើនណានេះនេះជារៀបអស់ហើយតាចូលអស់មានពេលទេបតៃហ្នឹងហើយខ្ញុំអត់ខ្ញុំខ្លាចខ្ញុំមើលទៅមិញមុខមុខខ្លាញ់ខ្ញុំបានតែបាច់នេះហ្នឹងបាច់នេះនេះខ្ញុំយកមកឥឡូវមុខហងបាច់នេះខ្ញុំទៅលៀបទៅខ្លាចវាបតៃបតាអញ្ចឹងណាតែបាទពីមុនមែនដាក់ខ្មៅមុននោះស្បែកដូចស្បែកកបីអញ្ចឹងបងប្អូនឃើញអញ្ចឹងខ្ញុំលៀបឲ្យមើលបងប្អូនណាយកតលេយកអូខេបងមុននេះនេះបងយកលេយក115ព្រោះគេ115ណាបាទក្រហមពូកែតស៊ូអូយអរគុណច្រើនបាទតស៊ូឥឡូវមកសាច់មុខនេះមករៀនលក់លេទៀតបាទអធិស្ឋានបងអើយបើសិនជាអានរៀនកំណត់មិនបានណាបាទជូនពោលោកដាច់ច្រើនច្រើនហេងហេងអរគុណច្រើនបងចាំបានលេខខ្លួនឲ្យកូនអូខេលេខខ្លួនឲ្យកូនមកកប៉ុង10ដុល្លារ2កប៉ុងបងណាបាទ
ពីរកំប៉ុងនេះតម្លៃត្រឹមតែ $15 ដុល្លារទេកូនខេតបងអាល់កូហលប្រកែតើស៊ូកាលណាបានប្តីអញ្ចឹងអូយអូនចង់បានប្តីដូចបងហត់ណាស់អូនអើយចង់បានអូនអើយប៉ណ្ណេះកុំចង់បានប្តីដូចបងពីរកំប៉ុងតម្លៃត្រឹមតែបងណា $15 ដុល្លារសម្រាប់លេខខ្លួនសម្រាប់ធីរ៉ាចង់បានម៉ាស់យកម៉ាស់ចង់បានឈុតមុខសម្រាប់ធីរ៉ាក៏មានដែរក៏មានទាំងអស់គ្មានពេលសម្រាប់ទេប្តីដូចបងអូនអើយម៉ាស់ក៏មានអីក៏មានហើយម៉ាស់នេះគឺចំនួនច្រើនទៀតមកប្រអប់មានដល់10សន្លឹកហើយតម្លៃត្រឹមតែ $10 ដុល្លារទេបងយកពីរប្រអប់តម្លៃ $15បងយកចាប់ពី2មុខឬក៏ពីឈុតឡើងតែខ្ញុំហ្វ្រីសេវាជូនទៀតបាទបងយកម៉ាស់ពីរប្រអប់ជាមួយលេពីកំប៉ុងចេះខ្ញុំហ្វ្រីសេវាជូនណាឬក៏បងយកលេពីកំប៉ុងជាមួយនឹងឈុតមុខខ្ញុំមកឈុតក៏ខ្ញុំហ្វ្រីសេវាជូនដែរបាទជូនពោលលោកដាច់អរគុណច្រើនបងអរគុណច្រើនបងអរគុណច្រើនមែនទែនមកបាទចិត្តទៅខំអូអរសួស្តីបងវីតាអន្តរមានត្រង់ចង់ទៅថែមទៀតអូបាទសុនតុងមានក្នុងស្តុកអត់ក៏ចង់មានបងមានយើងមាន200គីឡូបងខ្ញុំត្រៀមសម្រាប់អ៊ំទូកបងកន្លែងបងឆាមបងប្អូនបងបងស្រីបាទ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 សុសុឡាវអរគុណបងប្អូនអរគុណច្រើនបាទអត់ទេខ្ញុំថ្ងៃនេះខ្ញុំនិយាយមែនណាទៅបីបែបណាក៏ដោយខ្ញុំឡាយពីអ្នកបងប្រុសគឺមានអារម្មណ៍ថាបងប្អូនជួយចិត្តស្រឡាញ់ច្រើនអញ្ចឹងក្នុងនាមជាអ្នកលក់ឬក៏ជាអ្នកឡាយគឺគ្មានសមាជិកជាងពេលដែលបងប្អូនចូលមើលឆ្លាញ់គ្រប់ត្រួតទេចូលមើលចូលសរសើរចូលនិយាយគ្នាលេងបាទមុខបងរៀងភ្លឺជាងមុនបាទនេះនេះនេះខ្ញុំនិយាយមែនខ្ញុំដែលចេះមកលៀបលេលៀបទៅបងនេះទៅរបស់គាត់ទេបាទខ្ញុំលៀបនេះនិយាយផងហ្មងនេះបាទបាទបាទនិយាយអស់លៀបលេនេះក៏ដែលថាតែឆ្លាញ់គាត់ដែរយកលេយកបងមួយតម្លៃមកដែរលេយកបងស្រីអូនតម្លៃត្រឹមតែ $15 ដុល្លារទេបងយករាយឆាតជុភេកបងអរគុណអថ្ងៃណាហៅអូនធីរ៉ាមកឡាយជាមួយបងចាំមើលអូនចាំមកនេះពីកំប៉ុងប្រហែលជាអ៊ំទុកហើយ20រៀលឆាប់ឆាប់ទៅបងពីកំប៉ុង15អ៊ំទុកហើយពី15ពី15ម៉ាស់ក៏ពី15មកលេខក៏ពី15ខ្ញុំទៅអត់ដឹងតម្លៃរបស់នេះនឹងទៅឲ្យធីរ៉ាមកអរគុណច្រើនលៀបលៀបចូលអស់ឡើងស្អាតអូនអត់ទេខ្ញុំនិយាយមិញខ្ញុំផានតែមុខគាត់បែកខ្ញុំថាខ្លាចលៀបទៅប្រទេសបតាតែដល់ពេលមានណាលៀបទៅដាក់ចូលអស់ម្ចាស់ប្រែនចង់ភ័យខ្លួនឯងវិញនេះចង់ទៅខ្លាចលុយនេះមកចូលចូលមុខខ្ញុំនេះខ្ញុំមិនសើចខ្ញុំបែកនេះហ៎បែកនេះខ្លាំងមែនទេនេះអត់ទេបងប្អូនឡើងឈ្ងុយក៏អូបហ្មងហ៎ក៏អូបមែនទេស៊ូស៊ូអរគុណបញ្ញាហេងហេងអរគុណបងលក់អ្ហ្មេចបងឲ្យប្រើអ្ហ្មេចបងតម្លៃវិនអូនតម្លៃ45ដុល្លារ4នឹង45តែយើងយក3នឹង33ទេហ្វ្រីជូន1អរគុណច្រើនបាទមានលេយប់លេថ្ងៃហើយសរុបហើយនឹងហ្វូមលាងមុខ33ដុល្លារទេថែមជូនហ្វូម1ហើយហ្វ្រីសេវា25ខែក្រុងទៀតបាទ33សង្ហាទាំងពីរអរគុណបាទអរគុណច្រើនបងលីនដាអរគុណច្រើនណាហេងហេងបងសង្ហាទាំងពីរអ្នកបងប្រុសអរគុណច្រើនបងអរគុណបាទសង្ហាទាំងចិត្តកំណត់សង្ហាទាំងរូបរាងអត់ខ្លាចទេពីរអ្នកនឹងអត់ខ្លាចការពិតទេរឿងរូបរាងគេថាពេលដែលយើងអាយុខានច្រើនទៅវាបាត់បង់រូបរាងសម្រស់ហ្នឹងប៉ុន្តែបើសិនជាយើងភាពមានភាពស្អាតនឹងសង្ហាចេញពីបេះដូងមកជីវិតចាយអត់ទេប៉ាអូខេអូនប៉ាលើគេមេងទិញលេដល់កំប៉ុងតែយើងអត់បានអានណូប៉ាលើមិញគេទិញលេខ10កំប៉ុងប៉ាអានអូមើលមើលអត់តាន់មើលអត់តាន់មើលអត់តាន់ទៅវិញសុំតោកសុំតោកឥឡូវខ្ញុំអ៊ំខ្លាំងលើវិញមើលមើលលេខ10កំប៉ុងតម្លៃត្រឹមតែ90ដុល្លារនេះបងប្អូនណា10កំប៉ុង90 10កំប៉ុង90ដុល្លារសុំតោកផងបងអើយមើលអត់តាន់មើលអត់តាន់ជាសុំតោកផងមកតិចបងប្អូនថារឹកពីអត់ទេបាទលក់ធូធូបានហើយបងបានមានលុយច្រើលុយប្រើថាយកលេខខ្លួន10
លេមុខ2ផ្ញើមកកូរ៉េបងអូខេបងអរគុណបងបងចាំជួយឆាតជួយពេកតិចបងណាបាទជួយឆាតជួយពេកខ្ញុំរៀបចាំជូនណាលេខ្លួនដល់កំប៉ុងហើយនឹងលេមុខ2ឈុតអូខេអរគុណច្រើនបងបងយកត្រូវការយកម៉ាស់បន្ថែមទេបងយកម៉ាស់ទៅ5ប្រអប់អីទៅបង5ប្រអប់ទៅម៉ាស់ល្អល្អប្រាជូនពោឲ្យជោគជ័យអូនអរគុណច្រើនបងអរគុណច្រើនស្រីសយកមួយឈុតបងលេមុខទីតាំងស្ទឹងមានជ័យថ្មីអរគុណច្រើនអរគុណបងអរគុណច្រើនបងចាំជួយឆាតជូនភេកតិចឲ្យក្រុមការងារក៏រៀបចំជូនស្អែកដឹកជូនខ្ញុំហុចលុយតាមម៉ូតូណាកុំវេលុយដល់ពេញអ្នកនៅដើមពេញណាអត់ទេលេគាត់ក៏អូមែនតើបងប្អូនលេគាត់ល្អណាលេល្អមែនល្អមែនអរគុណច្រើនក្លិនក្រអូបណាស់បងជាប់24ម៉ោងសំខាន់មានសអរគុណច្រើននេះលេលេខ្លួនគឺល្អខ្លាំងក៏20ម៉ោងអត់ទេខ្ញុំលៀបក្អមមែននេះខ្ញុំមានអារម្មណ៍ថាខ្ញុំលៀបលេនេះហើយដូចខ្ញុំបាននៅក្បែរម្ចាស់លេអញ្ចឹងទៀតទៀតទៀតដុតទៀតគេព្យាយាមស្ងាត់ស្ងាត់មួយថ្ងៃហ្នឹងមិនលៀបទៀតណាលៀបហើយមានអារម្មណ៍ថានៅក្បែរក្បែរនៅក្បែរក្បែរមិនអីនេះលៀបបាត់ជ្រួញអត់ក្មួយដល់សភាពរៀបសារជួយបន្តឹងស្បែកមុខបងជួយបន្តឹងស្បែកមុខអរគុណច្រើនបន្តឹងស្បែកមុខបានល្អណាស់ជាពិសេសអាភាពជ្រួញជ្រួញតាមកតុយភ្នែកនេះលោកមួយឈុតដកខ្មៅក្រំភ្នែកមុខស្ដាងរួចបងហេងសុំលេខទូរស័ព្ទបងទីតាំងបងហេងភាពហេងបងណាបាទបងឆាតជួយភេកបងណាដាក់លេខទូរស័ព្ទទីតាំងបើសិនជាបងនៅតាមបណ្ដាខេត្តបងវេលុយហើយខ្ញុំថតវិក័យប័ត្រកតុយស្លឹកដល់បងវ៉ាន់វេហ្នឹងណាឆាតជួយភេកនេះក្រុមវិតាអរគុណបងមេតាធ្លាប់ផងអូអរគុណបានចាំសម្បត្តិនិស័យជាមួយបងអរគុណច្រើនសម្បត្តិនិស័យណែអ្នកណាមើលក៏ជេរពិសិដ្ឋវងពីណាមើលក៏ជេរពិសិដ្ឋអើយរឿងហ្នឹងម៉ាស់បិទមុខលក់មិនអូខេបងម៉ាស់បិទមុខនេះមកប្រអប់តែ10ដុល្លារទេបងណាបាទមកប្រអប់10ដុល្លារបងយកពីប្រអប់តម្លៃត្រឹមតែ15ដុល្លារទេបងយកលេខ្លួនពីកំប៉ុងទេខ្ញុំហ្វ្រីសេវាជូនណាបាទលេខ្លួនដូចគ្នាមកកំប៉ុង10ដុល្លារពី15អញ្ចឹងពីនេះអស់តែ30ដុល្លារខ្ញុំហ្វ្រីសេវាជូនហ្នឹងក៏បងយកបន្ថែមឈុត VUG ឈុតបោះជាបាទអរគុណច្រើនអរគុណច្រើនលោកដាច់អរគុណច្រើនបាទបងណាបាទយកកាន់តែច្រើនតម្លៃកាន់តែពិសេសណាយកកាន់តែច្រើនតម្លៃកាន់តែពិសេសបងប្អូនជូនពរឲ្យជោគជ័យបងសុសួរអរគុណច្រើនអរគុណច្រើនបាទអរគុណមែនទែនបងកាកា KH ណាបាទម៉ាស់បិទមុខមកប្រអប់10ដុល្លារពី15ណាបាទហេហេអូនដាក់ច្រើនច្រើនអរគុណច្រើនបងអឺបងអូនជាស្អាតហើយចិត្តល្អទៀតជូនបងប្អូនហេងហេងអរគុណច្រើនបងអរគុណច្រើនណាបាទតោះគឺសម្រាប់ផលិតផល VUG បងណាបាទឈុតគេនឹងគឺមាន4មុខបងណាបាទ4មុខនៃការថែមជូនមានគ្រីមមានលេការពារកម្ដៅថ្ងៃមានសេរ៉ូមហើយនឹងថែមជូននឹងគឺហ្វូមលាងមុខមកតិចតែម្ដងបាទបាទឌឺពូជាទេឌឺមនុស្សស្លូតមិនចឹងឌឺពូជាមិនអាយុចាប់ពី8ឆ្នាំឡើងអាយុចាប់ពី8ឆ្នាំឡើងអាចប្រើបានបងប្អូនណាលេលៀបមុខនឹងប្រើបានអាយុប្រហែលឡើងចាប់ពី8ឆ្នាំឡើងប្រើបានហើយដាដាណូអរគុណច្រើនបងណាបាទសួរបងប្រុសទាំងពីរអរគុណច្រើនម៉ាស់មកប្រអប់ម៉ាន់10ដុល្លារ10ប្រអប់មាន10សន្លឹកតម្លៃត្រឹម10ដុល្លារទេណានេះច្រើនមែនទេពីរប្រអប់15ដុល្លារទេម៉ាស់នេះហើយបើគុណភាពវិញឲ្យអួយហេមកគាត់តែឃើញនេះខ្ញុំនិយាយមែនគាត់តែឃើញតើប្រអប់នេះការវិខ្ចប់ឃើញចង់ប្រើហ្មងនេះស្តង់ដារជប៉ុនកូរ៉េហ្មងនេះស្តង់ដារជប៉ុនស្តង់ដារកូរ៉េហ្មងណាបាទខ្ញុំបញ្ជាក់ជូនអរគុណច្រើនបងយកគួបគ្នាចាប់ពី2មុខឬក៏2ឈុតឡើងយកហ្វ្រីសេវាជូនអរគុណច្រើនបងឃើញមកលក់ដាច់អូនសុបាយចិត្តអរគុណច្រើនអរគុណបងចាទៅកូរ៉េបានមកផ្ញើទៅណាក៏បានកូរ៉េក៏បានដែរបងអឺអរគុណច្រើនអរគុណជាលោក
មានហងសុយណាអរគុណច្រើនបងបងឆេងឌៀងនោះយកលេខ្លួន2អូខេយកលេខ្លួន2បងឆាក់ជប់ពេកណាបាទបាទបងប៉ូនសាវឿនអរគុណច្រើនបងអរយកឈុតមុខម៉ាស់ស្វាយរៀងអរគុណច្រើនបងនេះហើយអរគុណច្រើនបងណាបាទជួយឆាក់ជប់ពេកតិចណាបងអរគុណច្រើនណាអលេ215មិច10ទៅជា90វិញចុះបងយកកាន់តែច្រើនបងណាបាទ10ប្រអប់យក10ប្រអប់90ណាអូក៏ចាំបានន័យថាលោកមកឈុត33ថែមជូន form 1ហើយប្រើ free សេវា25ខាត់ក្រុងទៀតបាទជូនពោលោកដាច់ហេងហេងអរគុណច្រើនអូនលីសអរគុណអូនអរគុណច្រើនអូនអរគុណច្រើនមែនទែនអូនអូនអើយយកមក2អូខេបងដាក់លេខបងទីតាំងដល់កំប៉ុង75បងច្រឡំ10កំប៉ុង75ហ៎ច្រឡំហ្នឹង10កំប៉ុង75ខ្ញុំច្រឡំអីគេមកកំប៉ុង10ដុល្លារដល់ពេលយក10កំប៉ុង790ឲ្យច្រឡំ290របស់ណៃហ្នឹងហើយជាស្រ័យមកណាបាទជាស្រ័យនិយាយតែថ្ងៃនេះចេញចូលរហូតទេចេញចូលគីឡូ10ហ្នឹងហើយបងប្អូនអ្នកទិញណាអឺពេលដែលអ្នកលក់គាត់និយាយទៅដូចខ្ញុំនិយាយដើមអញ្ចឹងខ្ញុំនិយាយទៅលក្ខណៈថាវាមានការភ័ន្តច្រឡំហ្នឹងបងតវ៉ាភ្លាមអញ្ចឹងមិនត្រឹមត្រូវនោះមកឈុតម៉ានៅក្រុមគេអូនក្រុមគេបាទអរគុណច្រើនដល់មិញខ្ញុំបញ្ជាក់មួយសិនបងចិនដាដុំចិត្តអរគុណច្រើនបងណាបាទស្ដីបងប្រុសបាទសួស្ដីអូនអើយយក2អរគុណច្រើនបងបងហុកបងបុកបងគីមបុកបងគីមបុកបងគីមបុកអូនជួយឆាជុះពេកបងណាបាទជួយឆាជុះពេកបាទអរសួស្តីបងបាទសួស្តីសៀមមួយបងប្អូនសួស្តីបងប្រុសសៀមអរគុណច្រើនសៃស្រស់មួយឈុតតម្លៃប៉ុន្មានអឺគីអនមួយឈុតនេះតម្លៃត្រឹមតែ33ដុល្លារទេបងណាបាទមួយឈុតនេះ33ដុល្លារថែមជូនគឺហ្វោម៉ាទីបបាទ33ដុល្លារថែមជូនហ្វោម៉ាទីបហ្វ្រីសម្រាប់ជូនបងទៀតណាចេះណា3នេះ33ទេបងប្អូនណាតែទិញ3នេះយើងថែមជូនហ្វោមួយបាទបាទឈុតទាំងអស់នេះ45យកលេ2នោះនៅក្រុមអរគុណច្រើនបងណាបាទអរគុណច្រើនអរគុណបងអូខេទៅទៅសួស្ដីបងអូនអរគុណច្រើនបងអរគុណច្រើនយកលេ2អូខេបងលេ2កំប៉ុង15បងណាបាទលេ2កំប៉ុង15អូនទាំង2អូនទាំង2អីស្រឡាញ់ណាអរគុណច្រើនអីអរគុណច្រើនបាទអរគុណបាទអីស្រឡាញ់នឹងអរគុណច្រើនអីរ៉េអរគុណច្រើនអឺពូនឹងទុកមាត់ធ្វើអីគាត់សេចក្ដីថាពុកមាត់ទៅទុកឲ្យមានរំសួយកោពុកមាត់ចេញទៅសង្ហាហើយអូយកោចេញទៅស្រីសុតបងអើយកោចេញមើលមានម្សៅសម្រាប់ធីរ៉ាអគីអនបងបងត្រូវការបងឆាតជូនភេកមានដូចគ្នាបងណាបាទត្រូវការមុខបែបណាគឺខ្ញុំរៀបចំជូនឲ្យបងបែបហ្នឹងមានអីគេមានគុណឆាតកំងក្នុងភេកដែរអត់យល់អូនមានគេអីមានគេឆាតជូនកំងក្នុងភេកដែរអូនមិនយើងលោកបានបីឈុតទេអូនយើងត្រៀមលុយកាត់តំណែងចៃចាយយើងសួយហួយអរគុណច្រើនតិចទៀតតិចទៀតអំទុកហើយអឺទឹកចិត្តល្អណាស់ចេះជួយហ្នឹងហើយគេកំងអូនគេកំងបីឈុតទេអូនក្រហមចង់ថាគាត់ក៏ជួយយើងខ្ញុំខ្ញុំក៏ជួយយើងគាត់ជួយខ្ញុំមកថ្ងៃនេះគាត់មកជួយឡាយខ្ញុំថ្ងៃក្រោយពេលអំទុកហើយខ្ញុំទៅជួយឡាយគាត់វិញបាទគាត់ទៅមកទៅវិញឡាយតែទេអូនបានមិនអាចអត់ទេខ្ញុំចង់ចុះដល់ឲ្យគេចុះដល់ទីតាំងផ្ទាល់សួស្តីអូនទាំងពីរអូមួយឈុតម៉ានបងអូខេមួយឈុត33បងមួយឈុតនេះ33ដុល្លារនេះនេះមួយឈុតនេះ33តែយើងថែមជូនហ្វូមមកបងប្អូនថែមជូនហ្វូមមកតិចបាទតែបើសិនតែបងប្អូនយកមួយមួយវាទៅឡើង45ហើយតែបងប្អូនយកជាឈុតអស់តែ33ហ្វ្រីសេវា25ខែក្រុងបាទបាទហ្វ្រីហ្វូមហើយខ្ញុំថែមសេវាជូនបងទៀតខ្ញុំហ្វ្រីសេវាជូនបងទៀតណាបាទលើកលែងតែអ្នកនៅក្រៅប្រទេសទេដែលហ្វ្រីសេវាកាតកៅប្រមត់ចេញអត់កៅប្រមត់ចេញក្មេងពេកបងអើយសូម20ទោសបងអើយខ្ញុំកាត់ឲ្យស្អាតណាបងណាបង
គាត់សង្ហាត្រង់ពុកមាត់បាទលីកូនច្រើនមកកោចេញហ្នឹងមិនទេដាច់បាយ3ខែឥឡូវហើយឲ្យតែកោចេញគឺខ្ញុំលក់អត់ដាច់ទេហើយខ្ញុំមានរឿងរហូតគាត់ហុងសុយគាត់ទៅលើពុកមាត់និយាយមែនទេបងប្អូនតែអាគុំសំអាយុដែរបងយកខ្លួន10ឈុតណ៎អូនយក10អឺបងយកលេខខ្លួន10 10លេខមក2អរគុណច្រើនបងអរគុណច្រើនបងប្រែអូខេអរគុណច្រើនបងណាបងអរគុណច្រើនបងស្រីជួយឆាតជុំភេកតិចណាបងដាក់លេខតអ្នកតំណងនៅអាស័យដ្ឋានរបស់បងនៅការ៉េបងវេលុយហើយនៅវេលុយហើយអរគុណច្រើនបងអើអ្នកតាមខេតយើងវេលុយមុនអ្នកក្រៅប្រទេសវេលុយមុនអ្នកក្នុងពេញមិនបាច់លេលុយទេហៅហ្វេនផងហៅស្រីម៉ាហៅសួស្ដីអូនបាទអរគុណច្រើនបងវេលុយហើយបងអរ5ឈុតអរគុណច្រើនបងលុយ5ឈុតប៉ុន្មានបងដា5ឈុតប៉ុន្មាន5ឈុត2 150150បងណាបាទ5ឈុត150ដុល្លារបងការថែមជូនហ្វូម5 5ដើមទៀតបាទអូប្រកបយកទៅលក់មួយចំណេញច្រើនណាចំណេញចាំបើថាចំណេញច្រើនណាយើងដូចខ្ញុំនិយាយចឹងចាំថាយកកាន់តែច្រើនតម្លៃកាន់តែពិសេសដើម្បីឲ្យគាត់យកទៅលក់បន្តនោះគឺគាត់បានចំណេញច្រើនបងប្អូនអើយចំណេញមែនជូនពរលក់ដាច់អូនអរគុណច្រើនបងចិនវណ្ណីណាជម្រាបសួរអ្នកបងដែរហាយមុនជាអើអសបរាំងអូនចេះហ្មងម៉ែប្រកាសរបស់ខ្ញុំគាត់ហ៎នឹងម្ដាយបងខ្ញុំហ្នឹងអូម្ដាយប្រកាសទេបាទអូអ្នកសួរអ្នកម្ដាយអូយខ្ញុំមកដល់ដឹងអ្នកម្ដាយអ្នកម្ដាយទាំងពីរបាទបាទអរគុណច្រើនបាទអូបងសុំសំណងស្នែហ្មងអឺមកណា150ដុល្លារកាត់អូខេអូខេចាំសង្ហាអរគុណច្រើនក៏ដោយបងឯងកាត់តិចតិចទៅកុំបាទអរគុណច្រើនបងបងប្អូននឹងកាត់បងប្អូននឹងកាត់ទុកកន្លែងខ្ញុំបាទយកឈប់បានហ្វ្រីសេវាមិនមែនបងអូខេយ៉ាក់ពីមួយឈប់ឡើងមកហ្វ្រីសេវាជូនណាបាទបើសម្រាប់អឺម៉ាស់បងយកឈុតមុខខ្ញុំហើយយកម៉ាស់យកអីនេះក៏ហើយបងយកប៉ុន្មានទៀតក៏បានដែរគឺខ្ញុំហ្វ្រីសេវាជូនតែបងយកពីមុខនេះយកទាំងម៉ាស់យកទាំងលេខខ្លួនគឺខ្ញុំហ្វ្រីសេវាជូនដូចគ្នាណាដោយសារតម្លៃនៃការលក់នេះគឺមកប្រអប់10ដុល្លារសម្រាប់ម៉ាស់ពីប្រអប់15ដល់ពេលអញ្ចឹងអត់និយាយស្មាតទៅចង់ថាចំណេញណាចំណេញតិចតួចដល់ពេលហ្វ្រីសេវាវាអស់ហើយអញ្ចឹងសំណពរឲ្យបងយកចាប់ពីពីមុខឡើងចេះវិញគឺខ្ញុំហ្វ្រីសេវាជូនណាបាទបាទយកទាំងលេខខ្លួនយកទាំងម៉ាស់ចឹងទៅខ្ញុំហ្វ្រីសេវាជូនណាបាទយកលេខ្លួនពីកំប៉ុងឯនឹងម៉ាស់ពីប្រអប់ហ្វ្រីសេវាជូនតែបើយកតែមុខអត់ទេមិនបានតិចនឹងសៀបានបងជួយសៀក៏បានដែរបងជួយសៀក៏បានដែរតែឆាប់ឆាប់ទៅបានប៊ីប៊ីអរគុណច្រើនចិត្តបងអរគុណច្រើនធ្វើល្អបានល្អកុំគិតច្រើនបានចិត្តអរគុណច្រើនសុខស្ដីសុខស្ដីបងលីនសុខស្ដីបងបងខ្ញុំនៅម៉ាឡេស៊ីខ្ញុំចង់បានខ្វែនបងមានលូអត់អូខេបងខ្ញុំផ្ញើទៅបានមកណាបាទចិច live ចិច live ផេក live ផេករហូតទៅទៅហើយ top fan ហើយសំខាន់បងចេញថ្លៃសេវាខ្លួនឯងមកសម្រាប់ដែលបងយកទៅក្រៅប្រទេសបើតែកំងទៅចេញក្រៅប្រទេសគឺបងចេញថ្លៃសេវាខ្លួនឯងមកណាបាទឧទាហរណ៍ថាបងយក10ឈុតតម្លៃ290ខ្ញុំគិតតែ290ទេថ្លៃសេវាអស់ហ្មងអស់ហ្មងឧទាហរណ៍ថា10ឈុតហ្មង5គីឡូ5គីឡូខ្លួនគីឡូគឺគេយក1គីឡូហ្មងឧទាហរណ៍1គីឡូ15ដុល្លារឬក៏10ដុល្លារអញ្ចឹងថ្លៃសេវាហ្នឹងបងផ្ញើបងអ្នកចេញខ្លួនឯងណា10ឈុត3ហ្មងមិញ290ហ៎10ឈុត290ពើទៅពេលយើងទៅយកទៅលក់រៀលបាន450ណា400ជាងអញ្ចឹងបានថាបង10ឈុតចំណេញបានខ្ញុំច្រើនណា60 70រៀលទៀតអូច្រើនណាបងប្អូនខ្ញុំត្រីងៀតចំណេញបាន 7,000 1គីឡូហ្នឹងប្រាំខ្ញុំងប់សូមមើលសាច់លេអូខេពេចពេចអូនអូនចាំបន្តិចណាបងនឹងឲ្យអូនមើលពេចណាបងបីហើយជីវិតសុនីតាអឺសួរឌឺហ្មងអណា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 គេស៊ីអូខេសុនីតាជីវិតពូបងទៅហើយមិនអីទេទៅមុខហើយជីវិតរងថ្ងៃអន់ជាងនេះទៀតហ៎វាអស់កន្លែងទៅហើយមានតែលើវិញសាច់លេបាទសាច់លេបងប្អូនណាឃើញលោកអ្នកក្រោយមកអត់បានមើលខ្ញុំមើល
សាច់ខ្ញុំដូចកបីនៅលៀបចូលលេហ្នឹងបងប្អូនណាសាច់ដូចកបីលៀបលៀបចូលហ៎នេះនេះឥឡូវខ្ញុំឲ្យមើលខ្ញុំនិយាយកន្លែងហ្នឹងខ្ញុំនិយាយមែនណាឲ្យតាហុងស៊ុយសម្រាប់ខ្ញុំខ្ញុំទុកខ្ញុំថែតថាអស់មួយជីវិតបាទឃើញហ៎ហ្នឹងបាត់អស់បាត់លេហ៎ឃើញអត់មានប្រភេទប្រភពប្រភេទអ្វីអត់មានទេសុខស្ដីបងសុខស្ដីអត់ទេបងវិតានិយាយមែនគាត់គាត់សារលៀបចេះគាត់មកឡាយនេះតែ3ថ្ងៃចប់នេះស្អាតបងចាំខ្ញុំមកឡាយខ្ញុំឡាយមកទឹកឲ្យស្អាតលើដើមបាទហើយមកដល់កន្លែងទឹកកហាយបងណាបាទងូតទឹកកហាយលៀបខ្លួនលៀបលេខ្លួនលៀបលេខ្លួនលៀបលេមុខមើលមកលៀបមុខឡើងស្អាតមកណាខ្ញុំមកទឹកអីលេងខ្ចីញ៉ៃហ្នឹងប្រពន្ធចណែនបណ្ដាយប្រពន្ធចណែនប្រពន្ធលៀបដែរលៀបទាំងពីរនាក់បាទខ្ញុំលៀបទាំងពីរនាក់ប្រពន្ធខ្ញុំបាទបងប្រុសអត់ទៅធ្វើការទេឥឡូវគាត់ទៅស្អែកបងជារอពេលព្រឹកខ្ញុំទៅបងរอពេលព្រឹកខ្ញុំទៅនេះមករដ្ឋបាលខ្ញុំដាក់ខានផងខ្ញុំឡាយលូម៉ោង7ម៉ោង7កុំកាត់ពុកមាត់អូនទុកអញ្ចឹងស្អាតអូនប្រុសអរគុណបងខ្ញុំកាត់បងតែខ្ញុំអត់កោទេខ្ញុំទុកឲ្យគេថាខ្ញុំទុកកាន់ទុកពុកមាត់កាន់ទៅវិញខ្ញុំសងគេចាប់រួចបើខ្ញុំទុកឥឡូវជប់កាត់ហើយបាទជួយចិត្តបងប្អូនអរគុណច្រើនបងហុងសុយលេខ្លួនលក់មិនលេខ្លួនមកកំប៉ុង10ដុល្លារបងយក2 15យក2 15ហ៎បងអូនជាអូនជាមួយអូនជាមួយខ្លាំងឃ្លៀកខ្លាំងមិនបងបាទចាំច្រៀងបានលុយទិញលេលៀបអូខេអូនបងប្អូន400នាក់ចឹងជួយ share ផងខ្ញុំ online មកអូនជាតាមអាទិត្យទៀតភេកខ្ញុំទូបឹងត្រីងៀតអត់មានលក់ទេបាទបងថ្ងៃហ្នឹងអត់លក់ត្រីងៀតទេលក់តាឥឡូវបើចង់ដឹងលក់មិនលក់ហ្មងកំង4 10គីឡូតាមើលមានអោយលក់លក់លក់ឯងកំងចាប់ពី10គីឡូឡើងទៅពេញដឹកឲ្យទៅយកមកនេះដឹកឲ្យឥឡូវហ្មងបាទឲ្យបងលក់ត្រីពាក់រូបពាក់រូបទៅអាវស្អាតមួយហើយអូពាក់រូបឲ្យចោលបងឲ្យពាក់រូបទៅអូចាប់បាត់ហើយមិនបានអញ្ចឹងលោកអើយលោកបងឲ្យខូចដល់ស្ថាប័នផេនទី3ទី4ហ្នឹងបាទគេនោះគេពាក់ហើយយើងមិនអាចពាក់ទេសុំសាច់លេខ្លួនតិចមើលអូខេអរគុណបងអត់ថៃចង់កំងត្រីបងតើបានអត់បងប្រុសកំងបានស្រីនាងកំងបានអូនណាកំងបានពេញបឹកផ្លេចលេងកោបបងជាស្អាតខ្ញុំសំណពលបងប្អូនទាំងអស់គ្នាបើថាមើលនេះបងបានណាបងទៅសួរកន្លែងបញ្ញាតែដល់ពេលខ្ញុំបើកករោបមកខ្ញុំធំក្លិននេះខ្ញុំធំក្លិននឹកដល់ម្ចាស់ជាស្រ័យបងអើយលោកបាត់ស្វីតកំពិតប្រឹងបើកបឹកប្រឹងបើកលេនឹងដោយសារនឹកម្ចាស់នឹកក្លិននេះអត់មានប្រហុកឆៅទេអត់មានទេ75ចាំស្អែកចាំមួយច្រាមតែមាននេះឥឡូវពូលេពូសតមែនពូលេពូសតមែនលួយលេល្អគ្រីមរបស់ខ្ញុំបងណាបាទជាប្រភេទគ្រីមសតតែម្ដងបងប្អូនណាបាទគ្រីមសតនេះបងប្អូនលេបងប្អូនបញ្ជាក់បើសិនជាយើងយកទៅលាបអត់ត្រូវតែ5នាទីល្មោះមុខឯងល្មោះហ្មងបាទល្មោះហ្មងបាទបងជាពេលការហៅហ្វេនផងបងទីម៉ៅអរគុណទេអរអូនជាម្សៅមួយខ្លងមែនអានេះមានជាប្រភេទម្សៅបងណាបាទមានជាប្រភេទម្សៅជាប្រភេទគ្រីមណាបងប្អូនណាបាទគ្រីមនេះផ្សំឡើងពីការសាហ្វ្រ៉ង់តែមួយមុខគត់បងប្អូនណាបាទហើយមកខ្លងបងយករាយបងណាបាទ15បងចូលអ្នកទ្របបង115បងប្រភេទលេបោះគាត់ប្រភេទគ្រីមបងប្អូនមិនមែនប្រភេទលេទេប្រភេទបាទគ្រីមកូនក្មេងអាយុចាប់ពី8ឆ្នាំប្រើបានហើយប្រើនេះប្រើស្អាតសំមិនមែនប្រើហើយមួយថ្ងៃពីរថ្ងៃមកស្អាតផ្លែកដែលបងប្អូនឃើញខាងចង់ស្ដីណាណាផលភ្លាមអត់ទេបាទបងកាន់តែប្រើអាពលឺដែលគេហៅថាស្អាតពីខាងក្នុងគឺចេញមកហ្មងកាន់តែប្រើយូរឆ្នាំគុណភាពគឺកាន់តែល្អផ្ទៃមុខបងគឺកាន់តែស្អាតបងអាល់កុលដូចឥណ្ឌា
នេះខ្មែរយើងតែកូនអ្នកបាត់ដងតែគ្រាន់តែដូចតែតែមិនខ្ញុំរៀបរាប់អស់ជុំគ្នាបបវិជាដាដាអ៊ីណូបបវិតាខ្ញុំសិតតែបាត់ដងបាត់ដងទាំងអស់មែនតែទៅថ្ងៃហ្នឹងទៅគ្នា5អ្នកបាត់ដង4ដល់ពេលស៊ូចុះស៊ូឡើងទៅសើអ្នកស្រុកភូមិក្បែរក្បែរគ្នាហ្នឹងហើយឈាមហ្នឹងឈាមរត់រត់ឈាមបាទឈាមអ្នកបាត់ដងពេលតានេះបន្តិចសួស្តីសវណ្ណរត់ក៏ជាសវណ្ណរត់ចូលមើលអូជម្រាបសួរបងជម្រាបសួរអូខ្ញុំជួបតាមបងក៏ជិះម៉ូតូកាត់នៅកន្លែងមុខផ្លូវហាត់តានខ្ញុំជួបឈរទៅខ្ញុំមុនទៅទិញក្តឹបស្វាយជួបដែរខ្ញុំទៅទិញម្រះប្រៅសួស្តីបងថ្ងៃណាជុំគ្នាបងថ្ងៃណាជុំគ្នាអូខេបងចាំបងឡើងលុយអូខេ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 បងអា